កំពុង trade ដឹងអត់ថារាល់ថ្ងៃនេះគឺកំពុងខ្ជះខ្ជាយលុយរាប់រយរាប់ពាន់ដុល្លារទៅលើ trading fee ដោយអត់ដឹងខ្លួនសោះ Trader មួយចំនួនធំគឺអត់ដឹងពីរឿងនេះទេពេលដែលយើងចូលផ្សារទិញ market price fee ទូទៅគឺ0.05%អញ្ចឹងមានន័យថាមួយសែន volume អ្នកនរគ្នា pay fee 50ដុល្លារមួយលាន volume គឺអ្នកនរគ្នា pay fee ចំនួន500ដុល្លារឥឡូវខ្ញុំលើកឧទាហរណ៍របស់គាត់នេះមួយគាត់ប្រាប់ខ្ញុំថាគាត់ trade future ចាញ់ច្រើនខ្លាំងមែនតើហើយធ្វើម៉េចដើម្បីកាត់បន្ថយវាអញ្ចឹងជំហានដំបូងគឺខ្ញុំឲ្យគាត់មើលទៅលើ trading volume អញ្ចឹងក្នុង3ខែចុងក្រោយ trading volume របស់គាត់គឺជិត27លានហើយយើងនិយាយថា30លានហ្មងស្រួលកាត់លេខអញ្ចឹង30លានហ្នឹងពេលដែលគាត់ទិញតម្លៃទីផ្សារ fee ដូចប្រាប់មកអញ្ចឹងគឺ0.05%ស្របមកគ្រាន់តែ fee គឺ15,000ដុល្លារគ្រាន់តែ fee trading future គឺទិញអាព្រុសបានមួយបាត់ហើយអញ្ចឹងឥឡូវនេះអ្នកនរគ្នាអាចទៅ check មើល fee សរុបរបស់ខ្លួនឯងបាននៅកន្លែង P&L សរុបឬក៏ទៅមើលអាកន្លែង position របស់យើងនេះក៏យើងអាចឃើញ fee វាបានដែរ But here is the good news គ្រាន់តែការចុច simple click មួយអ្នកនរគ្នាគឺអាច save លុយ fee ទាំងអស់ហ្នឹងបានចំនួន20%បើចំពោះគាត់វិញ with that one simple click save បាន3000ដុល្លារតែសួរថាធ្វើម៉េចគឺគ្រាន់តែចុះឈ្មោះក្រោម referral link របស់ខ្ញុំ Yes, it is that easy អញ្ចឹងបើសិនជាអ្នកនរគ្នាកំពុង trade រាល់ថ្ងៃអត់មាន referral គឺខ្ជះខ្ជាយលុយខ្លាំងមែនតើទោះ trade នៅក្នុងទំហំ volume តិចក៏ដោយ fee ទាំងអស់ហ្នឹងវាបូកចូលគ្នាជាអាទិត្យជាខែជាឆ្នាំបូកចូលគ្នាទៅគឺវាច្រើនខ្លាំងមែនតើអញ្ចឹង referral របស់ខ្ញុំគឺមានទៅលើគ្រប់ platform exchange ធំៗទាំងអស់ Binance, Bybit, OKX, Bitget កូដទាំងអស់នេះអ្នកនរគ្នាយកទៅបំពេញនៅកន្លែង referral code គឺនឹងទទួលបាន fee discount 20%ហ្នឹងហើយអញ្ចឹង one simple tip នេះគឺអាច change your trading life forever ការ trading គឺយើងចង់រកលុយចង់បានលុយចំណេញអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ខ្វល់ពីរឿង fee នេះទេ Are you really trading? OK ឥឡូវខ្ញុំមកប្រាប់អ្នកនរគ្នាពីរបៀបគិត volume យើងម្ដងអញ្ចឹងដំបូងគឺយើងយក margin របស់យើងនេះហ្នឹងគុណជាមួយនឹង leverage ដែលយើងដាក់ឧទាហរណ៍កន្លែងនេះ500ដុល្លារគុណជាមួយនឹង 100x គឺវាស្មើនឹង50000ដុល្លារហើយអ្នកនរគ្នាអញ្ចឹង position មួយនេះ size របស់យើងនេះគឺស្មើនឹង50000ដុល្លារប៉ុន្តែត្រូវចាំថាពេលដែលយើងបើកគឺ50000ពេលដែលយើងបិទគឺ50000ដូចគ្នាអញ្ចឹងមក position trading មួយនេះទាំងបើកទាំងបិទ volume របស់យើងគឺ100,000ដុល្លារហើយអញ្ចឹងពេលណាដែលយើងដឹងពី size position volume របស់យើងហើយយើងគណនារកថ្លៃ fee គឺស្រួលទេយើងគុណជាមួយនឹង taker fee 0.05%នេះមកអញ្ចឹង100,000គឺ50ដុល្លារអញ្ចឹងមកខ្ញុំនិយាយថាបើសិនអ្នកនរគ្នាប្រើ referral របស់ខ្ញុំគឺអ្នកនរគ្នានឹងទទួលបាន20% fee មកវិញគឺវាបាញ់ USDT ឲ្យយើងវិញរហូតហ្មងអញ្ចឹងគ្រាន់តែយើងប្រើ referral ប៉ុណ្ណឹងសោះ trading fee មិញគឺយើងចំណេញ20%ស្មើនឹង10ដុល្លារបាត់ហើយ fee គឺមាន maker ជាមួយនឹង taker ជាទូទៅ maker គឺ0.02%មានន័យថាអាហ្នឹងពេលដែលយើងដាក់ position គឺយើង limit នៅក្នុង market ហើយ taker បើ taker 0.05%នេះមានន័យថាយើងទិញតម្លៃ market price ភ្លាមៗហ្មង OK អញ្ចឹងបើមានសំណួរអីទៀតអាចសួរក្រុមការងារនៅក្នុង group Telegram SA Crypto របស់យើងនេះបាន។